ពិណពាទ្យហ្នឹង3ពិណពាទ្យពិណពាទ្យហ្នឹងតែងតែមានបងប្អូនអ្នកស្រុកគាត់ស្លាប់អញ្ចឹងគាត់តែងតែខ្ចីពិណពាទ្យហ្នឹងយកទៅលេងពេលដែលកូនសិស្សឈ្មោះជាហ្នឹងគាត់វាយពិណពាទ្យហ្នឹងវាយប្រហែលបាន10នាទីហ្នឹងអត់កោចេញមកអាតាមអួចហ្នឹងគាត់មើលអត់កោបាទអត់កោមើលមកហើយខ្ញុំកំពុងតែរៀនជាមួយលោកបងខ្ញុំដែរមួយកូនសិស្សពីរនាក់ហ្នឹងមុនបងកូននេនគាត់ឃើញមុនកូននេនអត់ប្រាប់ទេកូននេនលួតចុះមកដល់ពេលអញ្ចឹងខ្ញុំក៏មើលឃើញដែរលួយទុកខួយធំសក់នឹងសក់សំពងខ្មោចហ្នឹងខ្ញុំគិតថាមានតែពីរខ្មោចមួយក្បាលធំខ្មោចមួយសំពងសក់ធំតែពីរហ្នឹងតែខ្ញុំដឹងខ្ញុំនៅវត្តហ្នឹងខ្ញុំខួយទាស់ភ្នែកហើយគាត់ឈើហ្នឹងតាតាក៏គាត់យកអាងេកឡើងគាត់យកអាឈូនហ្នឹងទៅដុតនៅក្បែរគេសាលាបល័យហើយមិនលងបានប្រហែលថ្ងៃហ្នឹងចៃដុតហ្នឹងទៅអង្គុយគេដើមឈើហ្នឹងហាកន្លែងគេដុតហ្នឹងប្រហែល10ម៉ែត្រពីកន្លែងខ្ញុំអង្គុយដើមឈើហ្នឹងបាទដល់ពេលអង្គុយក្បែរគេដើមឈើហ្នឹងរយៈពេលបានមួយម្ទុះហ្នឹងអាកន្លែងគេដុតហ្នឹងក៏មានភ្លើងមួយអាកន្លែងភ្លើងហ្នឹងធ្លាក់មកពីលើគេសាលាបល័យដែលគេដុតក្បែរហ្នឹងដូចភ្លើងព្រាយឬខ្មោចទេដូចថាដល់នៅវត្តហើយក៏រត់ទៅទាំងលោកបងខ្ញុំទាំងលោកនេតហើយជាមួយខ្ញុំកូនសិស្សក៏រត់ទៅមើលកន្លែងអាភ្លើងធ្លាក់នោះធំរត់តាមមើលពីលើមកធ្លាក់មកបើតាមមិនស្មានតែប៉ុនចង្អេបងប៉ុនហ្នឹងបាទប៉ុនហ្នឹងធ្លាក់មកពីលើមកសុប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 បើចុះមកតាមទ្វារក្រមវាល្ងឹតឆឹងអត់មានភ្លើងនៅឃើញហ្នឹងបត់ជើងទូចបត់ពីលើមកហ្មងទៅស្រួលគាត់ទៅបើកទ្វារមកពងងុយដេកផងតែវាដល់ពេលលឺងើចាប់ដើមរៀងចលីភ្នែករៀងឆ្វាងក្លេកមកក្រមខ្ញុំញីភ្នែកឆ្លែកមកក្រុមឃើញមុខច្បាស់ឃើញច្បាស់តែខ្មោចនោះខ្មោចស្រីទេខ្ញុំបើតែឃើញគ្រាប់ភ្នែកធំជាងមនុស្សយើងធម្មតាបាទធំហើយអត់មានជើងទេគួយមើលមុខខ្ញុំខ្ញុំគួយមើលមុខខ្ញុំខ្ញុំអត់មានសួរថាមកអីអត់សួរបើខ្ញុំអាចនិយាយថាខ្ញុំពងតែខ្លាចផងខ្ញុំមិនហ៊ានទៅសួរខ្ញុំអត់ហ៊ានសួរទេបងវាធ្លាក់មកព្រុសចឹងខ្ញុំចុចមើលចុចមើលឲ្យដល់ដំណោតនោះមើលទៅឃើញដំណោតពីរទន្ទឹមគ្នាប្រហែលជាម្លងពីគ្នាណាហើយ1ម៉ែត្រជាងនោះតឹមគ្នានោះឃើញនិយាយទៅមើលឃើញដូចចាប់តែសមោលនោះមើលឃើញច្បាស់ដូចរឹងចចងពីធៀងមួយបាទពីធៀងមួយមកធៀងមួយចាដើមណោតផ្សេងគ្នាបាទបាទបាទតែអានរឹងគេហៅថាអានរឹងកូនក្មេងខៀវខៀវដឹងខៀវខៀវហ្នឹងបាទខ្ញុំក៏បាទហើយបាទសូមអនុញ្ញាតគ្រប់នឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតក្នុងកម្មវិធីរាត្រីរន្ធត់ជាមួយនឹងចំបាត់សេមជំនោបាទក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសថ្មីមួយរូបទៀតផងដែរដែលគាត់អញ្ជើញចូលរួមក្នុងកម្មវិធីយើងខ្ញុំដើម្បីចែករំលែកនៅសាច់រឿងដែលពាក់ព័ន្ធទៅនឹងអបិយជំនឿប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លែសិនទឹកដីធម្មជាតិបាត់ទុំវ៉ុនពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកព្រៀងទឹកដល់គេហាក់ថានព្រៀងឈ្មោះដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ៗពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទសួរ
បាទនេះជំរាបសួរលឿនជាងខ្ញុំទៀតណាបាទរស់រាយណាបាទបាទភ្ញៀវមុនតោះខ្ញុំជំរាបសួរគាត់មុនមិនគាត់ជំរាបសួរខ្ញុំតាមក្រោយប្អូនឈ្មោះអីដែរបាទខ្ញុំឈ្មោះក្នុងវិជ្ជាជីវៈគឺឈ្មោះកំឆុនតែឈ្មោះនៅក្រៅគេហៅខ្ញុំឈុនឈុនអញ្ចឹងឈុនឈុនណាបាទឈ្មោះនៅក្រៅគេហៅខ្ញុំឈុនអូបាទអញ្ចឹងពីខេត្តណាខ្ញុំសុខកំណើតទៅឃុំជើងគួនស្រុកកំរងខេត្តតាកែវតែរត់ឥឡូវហ្នឹងខ្ញុំនៅភ្នំពេញហើយដែរអត់ភ័យទីទីហ៎ទីទីឡើងបែកញើសហើយហ្នឹងបាទមកលើជូតញើសមួយចេញសិនមកឲ្យភ័យអត់ដែរភ័យមួយទៀតដែរមួយទៀតដល់ដង្ហើមវាវែងវែងបាទបាទភ័យខ្លាំងអត់អត់ទេតិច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 ណែបាទដូចខ្ញុំចូលនិយាយរត់យោដំបងភ័យយ៉ាងណែហ្នឹងនិយាយភ្លាត់ភ័យផងភ័យផងអាពាណិជ្ជកម្មគេហ្នឹងនិយាយខុសរហូតដល់គេខំថាខុសហើយដល់និយាយសារថ្មីទៀតដល់ក្រោយអាជំនាន់ហ្នឹងមិនបាននិយាយថតកាត់ដូចយើងនេះណាផ្ទាល់ដូចយើងឡាយដែរហ្នឹងបាទហើយអាលេខទូរស័ព្ទគេប្រកាសខុសរហូតប្រកាសតែលេខខ្លួនឯងនៅភ្នំពេញណាបាទអជានិស្សិតឬក៏ធ្វើការងារខ្ញុំធ្វើការខាងកាត់ដីរោងចក្រមួយកន្លែងអញ្ចឹងណាបាទអស្ទាយនេះស្ទាយតារានេះអត់ទេដោយសារខ្ញុំជាងសាក់ផងដែរជាងសាក់បាទខ្ញុំជាងសាក់ផងបាទខ្ញុំជាងសាក់ផងដែរអតនេពីការងារខ្ញុំឆ្លៀតពេលសាក់ឲ្យគេមួយថ្ងៃអញ្ចឹងណាបងអញ្ចឹងសាក់រូបឬក៏សាក់យ័ន្តសាក់ប្រភេទរូបខ្ញុំអត់សូវសាក់ទេខ្ញុំសាក់ប្រភេទជាយ័ន្តប៉ុន្តែខ្ញុំសាក់បាទតាមមកទឹកម្ដងបងមកទឹកម្ដងបាទតែឥឡូវខ្ញុំរៀងផ្អាកពីពេលផ្អាកសិនដល់សាខ្ញុំអវល់ដែរអញ្ចឹងខ្ញុំអត់សូវបានទទួលចេះសាក់ហ្នឹងខ្លួនឯងឬក៏រៀនដែរខ្ញុំតាមពិតខ្ញុំចាក់សាក់នេះខ្ញុំអត់បានរៀនជាមួយបងណាឬប្អូនណាទេក៏ពិតខ្ញុំគ្រាន់តែមើលវីដេអូគេគឺខ្ញុំចេះខ្ញុំគ្រាន់តាមដានក្នុង YouTube ប្រព័ន្ធផ្សាយដល់ពេលខ្ញុំមើលតាមហ្នឹងទៅខ្ញុំដឹងពីរបៀបសរេប្រមាណអញ្ចឹងកម្រិតណាដែលធ្វើឲ្យយើងជាប់អញ្ចឹងខ្ញុំតាមដានក្នុងហ្នឹងទៅខ្ញុំក៏នឹកឃើញថាអញ្ចឹងខ្ញុំក៏ស្រឡាញ់ខ្ញុំក៏កំងតែងគេម៉ាស៊ីនគេមកទាំងសម្ភារៈទាំងអស់អញ្ចឹងណាបងបាទហើយខ្ញុំយកមកខ្ញុំរៀនលើស្បែកជួរយើងតាមមួយអាទិត្យអីប៉ុណ្ណឹងខ្ញុំចេះហើយចាក់លើស្បែកជួរបាទសាក់លើស្បែកជួរយើងចុះអ្នកចាក់មុនគេដំបងមកមិនទេមិនទេអត់ទេគាត់សាក់ឲ្យគាត់មុនដំបងហ្នឹងគឺគាត់ទទួលយកបានมันស្អាតខ្លាំងតែគាត់អាចទទួលយកបានគាត់អាចទទួលយកបានសាក់ហ្នឹងយ៉ាងដូចរឿងថៃហ្នឹងវាថាស្អីចាក់ស្អីលាក់ប្រម៉ោយមិញហ្នឹងតាមរឿងហ្នឹងហ្នឹងតាមរឿងតម្រៃលាក់ប្រម៉ោយហ៎បាទហ្នឹងតម្រៃលាក់ប្រម៉ោយហ្នឹងតាមរឿងបែបថៃបាទតែខ្ញុំអត់ទេភ្ញៀវគាត់មុននឹងសាក់ឲ្យគាត់ខ្ញុំក៏អាចគិតថាទឹកដៃរៀងគាត់បានខ្ញុំក៏ទទួលសាក់ឲ្យគាត់ដែរបាទបើចាក់ឈឺហ្នឹងឈឺដែរបងឈឺប៉ុន្តែសម្រាប់អ្នកគាត់ស្រឡាញ់គាត់ថាឈឺប្រព័ន្ធហ្នឹងអាចទ្រាំបានបាទអញ្ចឹងអរគុណណាហើយបងអូនជើញចូលរួមក្នុងកម្មវិធីខ្ញុំនេះក៏លើកថាមានសាច់រឿងរំធត់ផងដែរណាមានពីររឿងពាក់ព័ន្ធទៅនឹងអីដែរពាក់ព័ន្ធទៅនឹងរឿងអមនុស្សឬក៏ហៅខ្មោចព្រាយបិសាចហ្នឹងខ្មោចព្រាយបិសាចណាបាទរឿងនឹងជួបខ្លួនឯងផ្ទាល់បាទជួបខ្លួនឯងផ្ទាល់បាទអញ្ចឹងដើម្បីកុំឲ្យទស្សនិកជនទន្ទឹងរង់ចាំស្ដាប់នឹងទស្សនាយូរសូមអញ្ជើញបងអូនចែករំលែកសាច់រឿងតែម្ដងបាទសូមអញ្ជើញបាទបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតាមទស្សនានៅក្នុងកម្មវិធីរាត្រីរថុតទាំងអស់គ្នាបាទរឿងមុនតំបងអនឡាញណាបាទរឿងមុនតំបងគឺខ្ញុំពីអ្នកអូនខ្ញុំគឺរសារពុកម្ដាយគាត់ទៅរកប្រកបការងារនៅភ្នំពេញខ្ញុំនៅតែពីអ្នកប្អូនទេដល់ពេលអញ្ចឹងខ្ញុំក៏នឹកឃើញថាបើនៅតែពីអ្នកអញ្ចឹងខ្ញុំក៏រៀងនៅក្មេងៗដែរបង10ឆ្នាំតិចតួចអីហ្នឹងខ្ញុំនឹកឃើញថាខ្ញុំក៏ពីអ្នកបងប្អូនក៏ខ្លាចអញ្ចឹងក៏
នឹកឃើញថាពុកម៉ែគាត់ប្រាប់ថាបើខ្លាចអត់ហ៊ាននៅពីអ្នកបងប្អូនឲ្យទៅនៅវត្តជាមួយលោកបងខ្ញុំទៅភាសាលោកបងខ្ញុំគាត់បួស2នាក់បងដល់អញ្ចឹងគាត់ទៅនៅនឹងបានប្រហែលកន្លះខែពេលដែលព្រឹកឡើងខ្ញុំតែងតែជួយបម្រើកិច្ចការងារប្រសងពេលព្រឹកលើកបបោត្រីឬក៏ទឹកភេសជ្ជៈតិចតួចជូនគាត់នៅវត្តបាទខ្ញុំជូនកេនលោកហើយអស់បានខ្ញុំទៅរៀនតែខ្ញុំទៅមិនដែរតាន់ម៉ោងពេលលាគេខ្ញុំទៅតែងតែគេចូលម៉ោង7ខ្ញុំទៅដល់5 10ទីលើ5 10ទីតែលោកគ្រូគាត់តែងតែសួរខ្ញុំថាហេតុអីបានមកសាលារៀនយឺតជាងគេម្លេះហើយខ្ញុំក៏បានរៀបរាប់ប្រាប់គាត់ទៅថាខ្ញុំនៅវត្តខ្ញុំនៅបម្រើកិច្ចការងារជួយលើកបបោលើកត្រីទំហំទៅហើយបានខ្ញុំទៅដល់អញ្ចឹងលោកគ្រូក៏គាត់អត់ថាអីគាត់អានគ្រូឲ្យគាត់ថាដសារយើងនៅវត្តអញ្ចឹងបងបាទកាលហ្នឹងវា2011 12ហ្នឹងកាលខ្ញុំនៅនោះវាអត់ទាន់មានភ្លើងអគ្គិសនីទេបងគឺយើងតែងតែងាកឡើងគឺយើងទៅរៀនជាមួយលោកជាមួយម្លែកអ្នកដែរក្មេងៗអ្នកនៅវត្តដូចគ្នាបងបាទតែអត់មានភ្លើងអញ្ចឹងតែងតែរៀនជាមួយធុកយើងធុកមាត់សៃនេះបងរៀនជាមួយមើលសភៅបើចង់មើលអសរហ្នឹងឲ្យឃើញតើតែដុតធុកមាត់សៃយើងផ្លុំវាបាទយប់អត់មានភ្លើងអគ្គិសនីទេបងអញ្ចឹងយើងដុតធុកមាត់សៃហ្នឹងយើងផ្លុំមកភិតអញ្ចឹងមើលអសរហើយចាំមកឃ្លៀផ្លុំទៀតផ្លុំទៅអស់ធុកហ្នឹងមកធុកហ្នឹងយើងអាចចេះបាន2 3មេអញ្ចឹងហើយគឺយើងឈប់រៀនគឺយើងមកសម្រានធម្មតាតែដល់ពេលមកឡើងសម្រានហ្នឹងលើកត់ហ្នឹងមានកត់ឈើមួយមានដូចជាលោកមានអ្នកដែលនៅវត្តក្មៃក្មៃដូចគ្នាហ្នឹងសម្រានដូចគ្នាមកតែនៅក្នុងកត់ហ្នឹងវាមានគេហៅថាពិនពាទបងបាទពិនពាទហ្នឹង3ពិនពាទពិនពាទហ្នឹងតែងតែមានបងប្អូនអ្នកស្រុកគាត់ស្លាប់អញ្ចឹងគាត់តែងតែខ្ចីពិនពាទហ្នឹងយកទៅលេងកាល2011 12ហ្នឹងដល់ពេលអញ្ចឹងងាកហ្នឹងគាត់គេយកមកវិញបងគេហាយអស់គេយកមកវិញដល់ពេលចាំងាកហ្នឹងកូនសិស្សមួយឈ្មោះជាគាត់យកសម្រាប់វាយហ្នឹងបងគាត់យកអាសម្រាប់អីគេពីរវាយហ្នឹងគាត់វាយពិនពាទហ្នឹងវាយអស់ពីមួយទៅមួយគាត់តែវាយវាយលេងគាត់ចេះអត់ដឹងគាត់ចេះវាយដល់ពេល10នាទីក្រោយបងអើយអានៅគៀនអួចហ្នឹងបាទនៅគៀនអួចហ្នឹងមានខ្មោចក្បាលធំហ៎បងខ្មោចហ្នឹងខ្ញុំគិតថាមានតែ2ខ្មោចមួយក្បាលធំខ្មោចមួយសំបងសក់ធំតែ2ហ្នឹងឯងតែខ្ញុំដឹងខ្ញុំនៅវត្តហ្នឹងខ្ញុំខូចទាស់ភ្នែកហើយនៅគាត់ឈើហ្នឹងតាមប្រអួចបាទតាមអួចអញ្ចឹងវាខ្មោចហ្នឹងបើតាមខ្ញុំវិភាគមើលដែលខ្ញុំដឹងនៅឃើញទាស់ភ្នែកហ្នឹងមានតែខ្មោចក្បាលធំមួយនិងខ្មោចសំបងសក់ធំមួយភាសាទី1ក្បាលវាក៏ធំសក់វាក៏ធំដែរគូញាញហ្មងដូចអារឿងខ្មែរយើងពីដើមហ្មងបងគូសក់ធំជុំមកញាញហើយមុខលក្ខណៈថាបតាញ៉ាំប៉ានស្មានប្រហែលជាខ្ទង់ចិត្តជាមុខនោះវារឿងបាទអាយុមុខវារឿងជ្រួញជ្រួញតែស្រីខ្ញុំមើលឃើញស្រីរឿងជ្រួញជ្រួញហ៎បងពេលអើតមកហ្នឹងធ្វើម៉េចទៅអើតហ្នឹងអាពេលដែលកូនសិស្សឈ្មោះជាហ្នឹងគាត់វាយពិនពាទហ្នឹងវាយប្រហែលបាន10នាទីហ្នឹងអើតក៏ចេញមកអាតាមអួចហ្នឹងគាត់មើលអឺតកបាទអឺតកមើលមកហើយខ្ញុំកំពុងតែរៀនជាមួយលោកបងខ្ញុំដែរមួយកូនសិស្ស2 2នាក់ហ្នឹងដល់ពេលកំពុងតែរៀនដល់ពេលកលែកទៅឃើញហ្នឹងពងវាយហ្នឹងលោកមុនបងកូននេនគាត់ឃើញមុនកូននេនអត់ប្រាប់ទេកូននេនលោតចុះមកចុះតែបានតែ2កាមេរ៉ាហ្នឹងគាត់លោតចុះមកអញ្ចឹងដល់ពេលមានលោកផ្សេងផ្សេងទៀតឃើញទៀតលោតចុះមកដែរដល់ពេលអញ្ចឹងខ្ញុំក៏មើលឃើញដែរកលែកទៅឃើញធំតក់ហ្នឹងសក់សំពងខ្ញុំគិតថាខ្មោចនឹងខ្មោចសំពងសក់ធំខ្ញុំឃើញគាត់ថាសក់មករស់អីនេះខ្មោចខ្ញុំគាត់ថាដាសាតែកូនសិស្សមួយហ្នឹងឈ្មោះជាហ្នឹងគាត់វាយពិនពាទដូចគេហៅសំឡេងហៅខ្មោចមកបង
សំឡេងពិនពាទ្យហ្នឹងដូចជាហៅខ្មោចម្ដងហៅខ្មោចមកបាទបាទដល់ពីគាត់វាយចឹងបានប្រហែល10នាទីហ្នឹងមកហ្នឹងតឹងតឹងលោកតឹងអ្នកគាត់សឹកពីម្នាក់ហ្នឹងមានអ្នកខ្លះចឹងគាត់សឹកខ្លះហ្នឹងដោយសារមានប្រកាន់ដៃចឹងមរឺតតាមប្រកាន់ដៃហ្នឹងមកបាទមរឺតតាមប្រកាន់ដៃអត់មានចុះតាមកម្មចរើដោយសារមានលបងខ្ញុំក៏ចុះមកតាមកម្មចដើហ្នឹងលោតមកពីលើចុះប្រហែលបានពីកម្មលោតដោយសារកម្មចដើប្រហែលជាមាន7កម្មចឹងគាត់ចុះតែពីកម្មមកលោតខ្ញុំក៏ចឹងដែរចុះបានតែមកកម្មលោតពីលើមកលោកចង់ខិតជើងខ្ញុំបាទបតាខ្ញុំគិតថាខ្មោចនឹងខ្មោចសម្បូរសក់ធំម៉ោងប្រហែលដែរប្រហែលម៉ោងនឹងប្រហែលតបាក់ចូលដែលខ្ញុំរៀនហើយខ្ញុំឡើងទៅលើគាត់ជាមួយលោកអីប្រហែលតបាក់ម៉ោង9ជាងចិត្ត10ឯងបងបាទដោយសារឡើងមកលើនឹងគឺអត់ទាន់ឈប់រៀនទេមើលមើលថែមទៀតបតាចៃដន្យណាកូនសិស្សគាត់វាយលេងអញ្ចឹងហ៎បងវាយបានចាញ់មកវាយហ្នឹងក៏មិនដឹងថាបត់អីបាទគាត់ដឹងថាបត់អីតែគាត់គាត់ឃើញតែប៉ុនពីតហ្នឹងគាត់មានអាអ៊ីមួយហ្នឹងវាយដឹងអាវាយលេងភាសាកូនសិស្សគាត់មិនខ្វៃដូចគ្នាគាត់សឹកដឹងអញ្ចឹងវាយវាយហ្នឹងចាញ់មកបតាខ្ញុំគិតថាសំពងសក់ធំខ្មោចហ្នឹងភ្នែកអីមិនដែរភ្នែកវាលក្ខណៈថាវាអ្នកខ្លះគាត់ថាភ្នែកធំប៉ុន្តែភ្នែកវាមិនធំប្រមាណវាលក្ខណៈថាឃើញមកបែបប៉ុនភ្នែកគោឯងបងបាទប៉ុនតែបែរដូចមនុស្សយើងធម្មតាទូទូចតែនោះភ្នែកមកវាធំហើយក្បាលធំសក់សំពងឃើញតែត្រឹមកហ្នឹងប្រអើតមកអាមួយហ្នឹងវាគិតទៅកន្លះម៉ែត្រគាត់អើតមានខាងណាមកលេងសើចទៀតហ្នឹងអ្នកមកក្នុងវត្តអត់មានទេតែសារទី1សំបីតែយាយជីនៅក្នុងវត្តហ្នឹងក៏គាត់អត់មាននៅហ្នឹងដែរអត់មានទេបាទអត់មានទេហើយទី1អាមួយមួយដែរបើគិតថាមានអ្នកលេងសើចមួយហ្នឹងវានៅខ្ពស់ប្រហែលចូល3ម៉ែត្រណោះបាទអញ្ចឹងមនុស្សយើងធម្មតាបើគិតថាបលេងសាយក៏មិនអាចថាក្បាលធំសក់ធំអញ្ចឹងបានដែរហើយទីមួយវាស្ងាត់អត់មានភ្លើងអគិសនីផងគ្រាន់តែមានតែភ្លើងបាទខែភ្លឺតិចតិចហ្នឹងបាទចេញមកហ្នឹងហើយដុតទៀនធម្មតាមកដើមអីអញ្ចឹងមើលទៅឃើញចុញមកធំពេលហ្នឹងឃើញទាំងអស់គ្នាបាទឃើញទាំងលោកបងខ្ញុំពីរអង្គក៏មុនចុះមកលោតពីក្រោមបាទបងហ្នឹងនៅទេបាទនៅនៅលោកអត់ទេអត់ទេគាត់សាប់បានដែរបាទគាត់នៅចាំមើលនឹងបងនឹងជួយខមមិនបច្ចៈផងមើលថាហេតុការនឹងវាពិតប្រកបដោយអត់ដែលលោកប្អូនមកចែកលេខក្នុងកម្មវិធីត្រីរន្ធត់ហ្នឹងភាសាខ្ញុំចាំខ្ញុំចាំភាសាខ្ញុំនៅនឹងបានយូរដែរខ្ញុំចាំបងបាទបាទខ្ញុំចាំខ្ញុំធ្លាប់នៅធ្វើកូនសិស្សហ្នឹងយូរដែរបន្ទាប់មកចាប់ដើមពីម្លងបានផែប្រហែលថ្ងៃក្រោយនៅក្នុងសាលាឆាន់តែតែមានមឈូសបងក្នុងសាលាឆាន់មានមឈូសមានមឈូសដូចគេហៅថាមឈូសនោះគេមានសាក់សពប៉ុន្តែគាត់ស្លាឆាននេះគេមឈូសនោះដូចក្តារតាតាគាត់វាយធ្វើមឈូសដុកអីខ្ញុំក៏អត់ដឹងដែរខ្ញុំនៅកុនសិនខ្ញុំក៏ឃើញនៅហ្នឹងបងបាទប៉ុន្តែចៃដនម្លងបានប្រហែលថ្ងៃដែលខ្ញុំជួបខ្មោចហ្នឹងប្រហែលថ្ងៃក្រោយតាតាក៏គាត់យកអាងាកឡើងគាត់យកមឈូសនោះទៅដុតនៅក្បែរគេស្លាបល័យបាទស្លាបល័យហ្នឹងគាត់ដុតចោលអញ្ចឹងដល់ពេលងាកឡើងខ្ញុំមិនត្រូវរៀនត្រឡប់រៀនរងថ្ងៃអញ្ចឹងខ្ញុំក៏ងាកឡើងទៅរៀននឹងគេនឹងទៀតពីដើមឈើពីដើមឈើមួយទៅគេដើមឈើមួយធុបមកតែថ្ងៃក្រោយផ្សេងទៀតបាទម្លងបានប្រហែលថ្ងៃក្រោយហ្នឹងតាចាគាត់បានដុតអាមឈូសដែលគាត់គេវាយចោលហ្នឹងគាត់យកទៅដុតនៅក្បែរគៀនសាលាបល័យបងដល់ពេលអញ្ចឹងដុតប្រហែលហ្នឹងដុតងាកហ្នឹងហើយអាងាកដែលយប់ហ្នឹងខ្ញុំមិនទម្លាប់រៀនធម្មតាធុបមកសរសៃមើលអសរផ្លុំណាខ្ញុំក៏អស់ពីដើមឈើមួយទៅដើមឈើមួយជាមួយលោកបងជាមួយលោកនេនអីដល់ពេលអញ្ចឹងចៃដនឯងទៅអង្គុយគេដើមឈើហ្នឹងហាកន្លែងគេដុតហ្នឹងប្រហែល10ម៉ែត្រពីកន្លែងខ្ញុំអង្គុយដើមឈើហ្នឹងបាទដល់ពេលអង្គុយក្បែរគេដើមឈើហ្នឹងរយៈពេលបានមួយម្ទុះហ្នឹងអាកន្លែងគេដុតហ្នឹងក៏មានភ្លើងមួយអាកន្លែងភ្លើងហ្នឹងធ្លាក់មកពីលើគៀនសាលាបល័យដែលគេដុតក្បែរហ្នឹងធ្លាក់មកហ្នឹងខ្ញុំក៏
្រាប់លោកបងខ្ញុំថាលោកបងភ្លើងហ្នឹងដូចភ្លើងព្រាយឬខ្មោចទេដូចថាខ្ញុំនិយាយអញ្ចឹងនៅក្នុងវត្តហើយលោកបងខ្ញុំគាត់នៅពងរៀនដែរលោកបងខ្ញុំគាត់ក៏គាត់ប្រាប់ថាមិនភ្លើងព្រាយភ្លើងខ្មោចទេភ្លើងបារមីនឹងបងខ្ញុំប្រាប់អញ្ចឹងគាត់ថាភ្លើងបារមីទេហើយក៏រត់ទៅទាំងលោកបងខ្ញុំទាំងលោកនេនហើយជាមួយខ្ញុំកូនសិស្សក៏រត់ទៅមើលកន្លែងអាភ្លើងធ្លាក់នោះខ្ញុំរត់តាមមើលពីលើមកធ្លាក់នោះធំអត់ទេវាអាចនិយាយថាបើតាមមិនស្មានប្រហែលប៉ុនចឹងអេបងប៉ុណ្ណឹងធំបាទបើប៉ុណ្ណឹងធ្លាក់មកពីលើមកសុបគាត់ទៅប្រាប់លោកបងខ្ញុំហើយខ្ញុំរត់តាមមើលភ្លើងនោះធ្លាក់មកធ្លាក់អាកន្លែងគេទៅតែដុតមកឈូសនឹងហើយតែរហូតមើលអត់ឃើញទេខ្ញុំរហូតមើលភ្លើងខ្ញុំស្វាភ្លើងឬអាចផ្កាយណាធ្លាក់មកអញ្ចឹងបងខំទៅមើលហ្នឹងអត់ឃើញដល់ពេលអត់ឃើញអញ្ចឹងក៏បងថាអត់អីភ្លើងនោះភ្លើងបារមីទេអញ្ចឹងក៏មករៀនធម្មតាវិញទៅបាទហើយដល់ពេលរយៈពេលម្លងបានប្រហែលជាកន្លះខែក្រោយខ្ញុំក៏ឈប់នៅវត្តទៅភាសាខ្ញុំពុកម្ដាយខ្ញុំគាត់ថាបើចង់នៅទៀតក៏នៅបើអត់ភាសាខ្ញុំជួបព្រឹងអញ្ចឹងបាទគាត់ក៏ថាបើចង់នៅទៀតក៏នៅបើអត់នៅក៏មកផ្ទះទៅមកនៅពីអ្នកបងប្អូនទៅហើយចាំម៉ែពេលតែនេះមួយខែពីរខែចាំតែលេងម្ដងដល់ពេលអញ្ចឹងខ្ញុំក៏មកជាមួយប្អូនមកបានខ្លះខែហ្នឹងបានមកនៅផ្ទះពីអ្នកបងប្អូនបាទដាំស្លោអីធម្មតាមានអីហូបហ្នឹងទៅពុកម្ដាយក៏តែផ្ញើលុយបានតិចតួចឲ្យកូនដល់ពេលអាពេលយប់ហ្នឹងដឹងស្រាប់ទេបងវាអត់ទាន់មានភ្លើងអគ្គិសនីបាទបាទតាម៉ោង5ហូបបាយហើយឡើងមើលទៅទុះអត់ទុះសខ្មៅយើងអាគួយហ្នឹងបងអត់ទៅទុះសខ្មៅយើងមើលមករឿងផ្សេងទៀតអត់ទេហ្នឹងតមួយគ្នាលក្ខណៈម្លងតប្រមាណម្លងតប្រមាណថ្ងៃបាទទុះសខ្មៅហ្នឹងយើងចាប់មើលទៅពីអ្នកបងប្អូនហ្នឹងដល់ពេលមើលហ្នឹងបောင်းម៉ោងប្រហែលជាម៉ោង8ជាងខ្ញុំកេងលុកហើយតែដល់ពេលខ្ញុំភ្ញាក់មកលបក់ហ្នឹងម៉ោងចូលចិត្ត10ខ្ញុំក៏មានអារម្មណ៍ថាបត់ជើងទួយហ៎បងបាទហើយផ្ទះខ្ញុំអត់មានមកអួចមានអាមកអួចនឹងលក្ខណៈថាវាអត់មានអាដែកខាងនឹងទេអត់មានទេគឺបើកទៅគឺយើងបើចង់លោតចុះក៏បានដូចគ្នាបាទខ្ញុំក៏នឹកឃើញថាបើចុះមកតាមទ្វារក្រោមវាល្ងឹតឆឹងអត់មានភ្លើងហើយបើហៅប្អូនប្អូនពងកេងលក់ហ្នឹងខ្ញុំក៏អត់ធានមកខានដែរខ្ញុំក៏នឹកឃើញហ្នឹងបត់ជើងទួយបត់ពីលើមកហ្មងទៅស្រួលបាទគាត់ទៅបើកទ្វារមកអាពងរៀងងុកហ្នឹងបងពងរៀងពងអាងុយដេកផងតែវានឹកឃើញថាវាយើងទ្រាំអត់បានអញ្ចឹងគឺបិទភ្នែកប្រើដើរមកបើកទ្វារប្រើមកខ្ញុំដល់ពេលបើកភ្លាប្រើមកដល់បើកតែទ្វារអញ្ចឹងហីនៅក្បែរលបងខ្ញុំមានស្ទីបារ៉ូបាំងផ្ទះអញ្ចឹងហ៎បងស្ទីបារ៉ូបាំងផ្ទះខ្ញុំក៏បត់ជើងទូចមកពីលើមកដល់ពេលអញ្ចឹងយើងដឹងស្រាប់ហើយពេលបត់ជើងទូចមកវាធ្លាក់មកវាតែតែលឺមួយស្ទីបារ៉ូវាលឺដូចភ្លៀងឈូអញ្ចឹងដល់ពេលឈូខ្ញុំក៏ពងអាងុយដេកផងខ្ញុំអត់ចាប់អារម្មណ៍មើលក្រោមអត់ចាប់អារម្មណ៍មើលក្រោមដល់ពេលខ្ញុំចេះលឺសលេងដូចរឿងហឺបងបាទខ្ញុំនិយាយអញ្ចឹងក៏ព្រឹសសបល់រឿងក្ហឹមបាទលឺសលេងដូចរឿងហឺមើលក្រោមអាខ្ញុំពុកដើរមកប្រើណាឲ្យពងអាងុយប្រេតងុយបិទភ្នែកហ្នឹងពងងើងផងអាងុយដេកផងដល់ពេលលឺងើចាប់ដើមរឿងចលីភ្នែករឿងឆ្វាងដល់ពេលរឿងឆ្វាងមើលទៅក្រោមហ្នឹងបងអើយខ្មោចស្រីទៀតប៉ុន្តែខ្មោចស្រីនោះអត់មានជើងទេលក្ខណៈថាមានតែត្រឹមជង្គង់ឡើងលើប៉ុន្តែគ្របកណាត់សបងគ្របកណាត់សនេះឃើញតែត្រឹមក្បាលនេះមកខ្លួនហ្នឹងគ្របកណាត់សទាំងអស់ឃើញតែមុខនេះអង្គុយឲ្យឈរឈរបងឈរអញ្ចឹងនៅក្បែរគេបាទងើយមើលខ្ញុំហ្នឹងហើយចេះតែលឺសលេងទៅហឺខ្ញុំស្មានថាអាពេលដែលខ្ញុំបត់ជើងទូចហ្នឹងវាធ្លាក់មកវាលឺស្មានអាហ្នឹងខ្ញុំស្មានវាលាន់ឯមួយកដងអីអញ្ចឹងតែចៃដន្យពេលដែលខ្ញុំក្លេកមកក្រោមហ្នឹង
ខ្ញុំញីភ្នែកឆ្លែកមកខំឃើញមុខច្បាស់ឃើញច្បាស់តែខ្មោចនឹងខ្មោចស្រីទេបាទខ្មោចស្រីឃើញមុខបើតែអត់ដូចមនុស្សយើងទេបងអត់មានដូចស្អាតដូចមានសាច់ឈាមអត់ដូចទេគឺខ្មៅខ្មៅចឹងបើតែឃើញគ្រាប់ភ្នែកធំជាងមនុស្សយើងធម្មតាបាទធំហើយអត់មានជើងទេអត់មានជើងឈរធម្មតាមែនតែអត់មានជើងបាទអត់មានជើងទេដល់ពេលខ្ញុំគ្រាន់ឃើញចឹងហើយខ្ញុំមាននៅអីទៀតបាត់ទ្វារខ្ញុំនឹកឃើញថាវានឹងគួយមើលមុខខ្ញុំចឹងមកគួយមើលមុខខ្ញុំចឹងខ្ញុំបាត់ទ្វារមកក្រឹបខ្ញុំអត់ហ៊ានបាត់ខ្លាំងខ្ញុំខ្លាចវាឃើញថាខ្ញុំបាត់ទ្វារមើលឃើញគ្នាបាទមើលឃើញគ្នាវាមើលមកខ្ញុំដែរបងប្អូនមើលឃើញខ្មោចខ្មោចមើលឃើញបាទខ្ញុំមើលឃើញដូចគ្នាហើយវាចំអាខែភ្លឺស្រាំងស្រាំងខែភ្លឺមានកាយមានអីម៉ោងប្រហែលជិត10បង10បាទជិត10យប់វាមើលមុនវោប្រហែលវាមើលខ្ញុំមុនដល់ពេលខ្ញុំលឺអាងើងើបាទខ្ញុំមើលទៅវាដែរពួកវាពងេកងាកមើលមកខ្ញុំបាត់អត់មានសួរថាមករកអីអត់សួរបើខ្ញុំអាចនិយាយថាខ្ញុំពងតែខ្លាចផងខ្ញុំមិនហ៊ានទៅសួរខ្ញុំអត់ហ៊ានសួរទេបងដល់ពេលអញ្ចឹងខ្ញុំក៏នេះបិទទ្វារថ្នមថ្នមមកកលុំភួយដេកគ្រាន់តែបិទទ្វារថ្នមថ្នមមកបាច់ឃើញប្អូននៅពងដេកធម្មតាទាញភួយប្អូនមកទ្របបែកញុះញាក់ទ្រត់សុខចិត្តចងំភ្នែកក៏ហ៊ានបើកសុខចិត្តបែកញុះហូរពេញខ្លួនអញ្ចឹងបាទអត់ហ៊ានបើកភួយខ្ញុំនឹកឃើញថាបើកភួយប៉ះបើកទៅនៅចង្កបាទនៅចង្កនៅមុខខ្ញុំមិនចប់អញ្ចឹងខ្ញុំកលុំភួយបិទភ្នែកអញ្ចឹងហើយខ្ញុំបិទភ្នែកអញ្ចឹងខ្ញុំអត់ហ៊ានហៅប្អូនបិទភ្នែកអញ្ចឹងអហូតដល់ប្រហែល20នាទីជាងបែកញើពេញខ្លួនហ្នឹងក៏សុខចិត្តដេកលុកហ្នឹងដោះដោះភ្លឺអញ្ចឹងពេលធ្ងោឬបើកទ្វារបើកបង្អួចឃើញគ្នាដូចខ្ញុំវិញថាឲ្យបាត់ឲ្យធ្ងោលឺមែនគាត់តែដេកយកប្រពន្ធណាខ្ញុំក្មេងអញ្ចឹងខ្ញុំមិនសូវឃានមិនសូវឃានបាទតែចុះដីពេលយប់មិនហ៊ានចុះផងទេពេលហ្នឹងមិនសូវហៅគ្នាទៅជួយមើលល្អកាលហ្នឹងតាទូសាប់អត់មានផងខ្ញុំអត់មានកាល2011 12ទូរស័ព្ទមួយក៏អត់មានតែចង់និយាយថាអត់ទូរស័ព្ទក៏អត់ទៅហៅគ្នាបងប្អូនទៅជួយឈរមើលណាបោផ្ទះគេក៏គេសម្រានអស់ហើយយើងក៏នៅដាច់ពីគ្នាដែរបាទម្លងម្លងជិត10ម៉ែត្រពីគ្នាពេលខ្លះ5ម៉ែត្រអីចឹងបងនឹងគាត់មករោអីគេណាខ្ញុំអត់ដឹងតែគាត់មករោអីនេះប៉ុន្តែដឹងតែមនុស្សនោះមនុស្សស្រីគាត់តែមើលមុខមកដឹងថាមនុស្សស្រីមុខប្រុសមុខស្រីគាត់មើលមកដឹងបាទដឹងបងបាទហើយគ្របអារឿងកណាត់សនឹងអត់ចោលទេអត់តែអ្នកស្លាប់ពេលដែលយើងជួបគឺអត់ចោលមកកណាត់សនឹងឃើញមកតែវាគ្របអត់មុខអត់ចិត្តទេវាគ្របទុកតែហ្នឹងតែធ្វើសក់ហ្នឹងទុកមុខអីឃើញទាំងអស់បាទហើយជើងអត់មានទេខ្ញុំកលែងចឹងគឺជើងអត់មានងើយមើលឆ្ងក់អញ្ចឹងខ្ញុំគិតថាបើធម្មតាអាចនឹងស្លន់ស្លោបាទក្មេងខ្លះអាចស្រែកចឹងបាទខ្ញុំគិតថាអាចស្រែកអ្នកស្មារតីអន់គេហៅថាលោះពលឹងបាទតែដោយសារខ្ញុំជួបនៅវត្តហ្នឹងបានខ្ញុំនឹកឃើញថាធ្លាប់ជួបម្ដងហើយទៅពេលមកជួបនេះវាអត់ធ្វើឲ្យយើងតក់ស្លុតទេបងបាទបាទដល់ខ្ញុំវិញពេលហ្នឹងអត់ទាន់រត់ទេបាទខ្ញុំវិញនៅតតាំងមាននៅក៏ហឹមដាក់គ្នាលើខ្ញុំអត់ទេពេលណាខ្ញុំសូវខ្លាចដែរហ្នឹងខ្មោចតែបើថារៀងខ្លាំងដែរម៉ៃអើយជួយឪផងខ្ញុំមានតែពីរអ្នកបងប្អូនបងម្ដាយគាត់ទៅរកកបការងារនៅភ្នំពេញខ្ញុំនៅពីរអ្នកបងប្អូនតែយើងនឹកឃើញតែយើងជាបងបើយើងកបសាក់ជាប្អូនទៀតយើងពិបាកមើលថែប្អូនអញ្ចឹងខ្ញុំក៏នឹកឃើញតែអញ្ចឹងសំបីតែហៅប្អូនឲ្យមកជួយមើលក៏អត់ហ៊ានហៅគ្នាខ្លាចគ្នាខ្លាចជាខ្ញុំទៀតបាទសុខចិត្តថាលោកអីលោកតែលោកអ្នកឯងបានកុំឲ្យលោកគាត់នៅមានប្រាប់ប្អូនប្រាប់អីអត់ប្រាប់ទេខ្ញុំអត់ប្រាប់ទុកតរថ្ងៃបាទទុកខថ្ងៃព្រោះឥឡូវអត់ប្រាប់ប្អូននេះប្រាប់សាធារណជនឲ្យដឹងបាទប្រាប់ក្នុងកម្មវិធីរាត្រីរំធត់ឲ្យបងប្អូនបានដឹងជឿក៏មិនជឿអានេះគិតមើលខ្លួនឯងបាទជឿអានឹង
គិតបងប្អូនដែលទស្សនាទេគាត់តែផ្ដាំទៅប្រិមិត្តយើងថាបើជួបអញ្ចឹងកុំរត់ថ្ងៃក្រោយបាទកុំធ្វើដូចខ្ញុំប្រាប់យ៉ាងហ្នឹងចាំប្រាប់បងទូនិកជនអញ្ចឹងអត់ឲ្យឈរឆ្លងឆ្លើយសួរគ្នាដឹងខុសត្រូវសិនចាំទៅដល់ភួយខ្ញុំអត់ហ៊ានអត់ហ៊ានដូចនិយាយអត់ហ៊ានទេណាបាទបាទអញ្ចឹងមានតែប៉ុណ្្នឹងឯណាមានតិចទៀតបងមានតិចទៀតដែរបាទអញ្ជើញអញ្ចឹងបាទបាទនេះរឿងថ្មីមួយទៀតបាទបាទខ្ញុំជាមួយពុកខ្ញុំពុកក៏គាត់ចង់ទៅលេងស្រុកកំណើតខាងបងប្អូនគាត់ណាបាទប៉ុន្តែអត់មានកង់អត់មានតោមានអីទេមានតែកង់ខ្មែរមួយបងកង់ខ្មែរមួយជិះជិះទៅប្រហែលម៉ោងអាហ្នឹងជិះប្រហែលកន្លះម៉ោងដល់បាទជិះទៅមួយពុកជិះពីក្រោយហ្នឹងដល់ពេលជិះទៅដល់កន្លែងផ្ទះពូមីងអញ្ចឹងគាត់តែងតែហូបស្រាអញ្ចឹងណាបងគាត់ហូបស្រាអញ្ចឹងដល់ពេលគាត់មកវិញគាត់រៀងយប់បាត់ទៅហើយម៉ោងតាសុកសេះតាម៉ោង8 8តិចតួចអីហ្នឹងគេសំតានអស់បាត់កាលហ្នឹងបាទដល់ពេលជិះមកជាមួយពុកហ្នឹងអាពេលជិះហ្នឹងខ្ញុំក៏ដឹងថាអាកន្លែងពេលដែលជិះទៅវាមានផ្លូវ2អាផ្លូវ1កន្លែងព្រៃដែលគេកប់ខ្មោចកប់កូនដែលស្លាប់បាទកើតមកបានប៉ុន្មានថ្ងៃស្លាប់គេកប់អាកន្លែងព្រៃហ្នឹងខ្ញុំប្រាប់ខ្ញុំអត់ហ៊ានប្រាប់ថាពុកទេកុំឲ្យជិះតាមផ្លូវហ្នឹងប៉ុន្តែអាពេលដែលគាត់ស្វាងពេលដែលគាត់អត់ទាន់ហូបហ្នឹងគាត់ជិះទៅតាមផ្លូវអត់មានអីដល់ពេលគាត់ហូបស្រែហើយគាត់ហៀងស្វងគាត់ក៏ជិះមកតាមផ្លូវដែរគេកប់កូនក្មៃស្លាប់ហ្នឹងក៏ពិតជិះមកដល់អាផ្លូវហ្នឹងដឹងថាមានគេស្លាប់គេកប់នៅកន្លែងក្នុងព្រៃហ្នឹងគេហៅថាព្រៃត្បាំងកៅបងបាទព្រៃត្បាំងកៅគេកប់ហ្នឹងមានដូចជាប្រឡាមានអីប្រឡាកសាំងគេកប់នៅហ្នឹងគេកប់ហើយខ្ញុំដឹងថាកន្លែងហ្នឹងមានខ្មោចចែដនពុកគាត់ស្វងក៏គាត់ជិះមកតាមផ្លូវដែលមានគេកប់កូនក្មៃស្លាប់ហ្នឹងបាទហើយអារម្មណ៍ខ្ញុំពេលហ្នឹងខ្ញុំជិះនៅពីក្រោយពុកកងខ្មែរហ្នឹងមានអីខ្ញុំដល់ពេលពុកគាត់ជិះមកតាមហ្នឹងហើយខ្ញុំក៏មិនដឹងថាទៅប្រាប់ពុកថាម៉េចបើពុកជិះមកតាមហ្នឹងហើយពុកគាត់ស្វឹងហើយណាបាទគាត់ស្វឹងដែរគាត់លេងខ្លាចខ្មោចបាទគាត់លេងខ្លាចតែយើងអត់ស្វឹងតែខ្លាចរួញរួញពីក្រោយកាន់តែរៀនកង់បាទខ្ញុំកាន់តែរៀនកង់ហ្នឹងហើយញ័រពីក្រោយបើខ្ញុំដឹងហើយគាត់ហៀងស្វឹងអញ្ចឹងគាត់មិនសូវខ្លាចទេសម្រាប់ខ្ញុំក្មេងៗអញ្ចឹងខ្ញុំខ្លាចហើយខ្ញុំខ្លាចហើយខ្ញុំសូមនិយាយថាហ្នឹងក្នុងឆ្នាំប្រហែលជា2013អីប៉ុណ្ណាបាទថ្មីថ្មីយើងដែរ2013អីប៉ុណ្ណាខ្ញុំជិះមកតាមមួយក្រោយមួយពុកហ្នឹងចៃដនខ្ញុំថាចេះពុកខ្ញុំដឹងតែកន្លែងហ្នឹងគឺគេកប់ហើយខ្ញុំប្រាប់ថាពុកដល់កន្លែងហ្នឹងពុកជិះឲ្យលឿនតិចខ្ញុំប្រាប់ពុកផ្លូវវារៀងចណោតរៀងខ្ពស់បន្តិចខ្ញុំប្រាប់ពុកជិះកន្លែងហ្នឹងឲ្យលឿនតិចពុកអត់មានថាលឿនម៉េចបើអញស្វឹងពុកក៏អត់និយាយពុកក៏ថាអីពុកគាត់ខំធាក់ដែរតែធាក់វាចំអាពេលរៀងឡើងមកវាធ្លាក់អាច្វាក់កង់ហ្នឹងធ្លាក់មកចំអាកន្លែងវាលើកលើសគ្នាមួយម៉ែត្រទូចខ្ញុំធ្លាក់នៅហ្នឹងខ្ញុំមិញខ្ញុំកំពុងគិតថាជីជីបើពុកស្វឹងទៅដួលកង់លើហ្នឹងឥឡូវដួលហ្នឹងមែនអត់គាត់ធ្លាក់ច្វាក់កង់ច្វាក់កង់ហ្នឹងបាទគាត់ធ្លាក់ច្វាក់កង់អាកង់ខ្មែរធ្លាក់ទៅគាត់ចេះតែយកដៃហ្នឹងគាត់ទៅចេះឲ្យលើកឡើងវិញគាត់លើកឡើងវិញតែគាត់លើកគេគាត់លើកទៅចេះតែហៅតែដួលតែកង់ដួលទៅតាមលើកច្វាក់ហ៎បាទគាត់លើកច្វាក់ហ្នឹងតែគាត់ចេះតែហៅចង់តែដួលលើកង់ហ្នឹងខ្ញុំគាត់ថាពុកវាច់លើកខ្ញុំលើកវិញខ្ញុំក៏លើកមកលើកមកដាក់វិញបានហើយខ្ញុំថាបើពុកទៅមុខទៀតដល់ពេលពុកគាត់រលាងលើកង់គាត់រត់ទៅដួលខ្ញុំថាអញ្ចឹងខ្ញុំគិតថាបើខ្ញុំដុបពុកខ្ញុំដុបអត់រួយទេបាទខ្ញុំដុបអត់រួយទេគាត់ចេះរៀងត្រេតត្រូលទាំងដល់ពេលខ្ញុំដុបអត់រួយអញ្ចឹងខ្ញុំក៏សុកចិត្តប្រើទៅតែពុកមិនបាច់ជិះប្រើហ្មងបាទខ្ញុំឲ្យប្រើកង់ហ្នឹងចាឲ្យពុកគាត់ដើរធម្មតាអញ្ចឹងទៅគាត់ដើរមុនខ្ញុំដើរតាមក្រោយតែអារម្មណ៍ពេលហ្នឹងគឺខ្នោខ្មោចកូនក្មេងហ្នឹងនៅគេនឹងដែរបាទតែខ្ញុំប្រើកង់ហ្នឹងខ្ញុំចេះងាកមកក្រោយតែដួលហ្នឹងដួលចិត្តភ្នោអត់វាលក្ខណៈថាវា1ម៉ែត្រជាងពីកន្លែងហ្នឹងចិត្តដែរបាទចិត្តដែរ
ហើយដល់ពេលអញ្ចឹងខ្ញុំចេះកលែងដាក់ចាំខ្វះកលែងដួលហ្នឹងដួលទៅហ្នឹងគាត់ដឹងថាចំថ្ងៃសយក៏មិនមកគ្នាខ្លាចទៅហ្នឹងហ្នឹងដួលទៅហ្នឹងហើយពុកក៏អត់អីពុកគាត់ធម្មតាពុកគាត់ប្រេងនេះដែរដល់ពេលប្រើអញ្ចឹងបងប្រើបានមករៀងឆ្ងាយតិចវាមានដើមថ្នោត2ទន្ទឹមគ្នាបាទហើយខ្ញុំជាមួយពុកខ្ញុំមានតែភ្លើងកែវមួយទេកៅនោះវាមិនសូវភ្លឺខ្លាំងវាអ៊ីវអ៊ីវហ្នឹងផ្ដោះឡៃដាំថ្នោត2ហ្នឹងដើរមកមួយពុកពុកចេះថែថោតថែថោតគាត់រៀងចង់ឈប់មកផ្លែតសិនឈប់បានផ្លែតហ្នឹងប្រហែល5នាទីគាត់ក៏ងើបធម្មតាវិញដើរមកមុខទៀតចិត្តពួកដាំថ្នោតប្រហែល5ម៉ែត្រចុះធ្លាក់បងធ្លាក់អាពីដាំថ្នោតហ្នឹងវាធ្លាក់មកព្រុសចឹងបាទធ្លាក់មកព្រុសដល់ពេលចឹងពុកក៏គាត់យកពិលហ្នឹងចុចមើលអាដាំថ្នោតហ្នឹងធ្លាក់អីគេតែអត់មានអត់មានផ្លែថ្នោតទេអត់មានទេមានតែស្លឹកវាងាប់ងាប់ហើយរស់រស់ហើយបាទផ្លែថ្នោតអត់មានដល់ពេលចឹងពុកក៏អត់គាត់ឆ្ងល់ដល់ពេលពុកអត់ឆ្ងល់ចឹងទៅមុខប្រហែល3 4ម៉ែត្រធ្លាក់មកមកព្រុសទៀតដល់ពេលចឹងខ្ញុំក៏យកពិលពីពុកវិញខ្ញុំយកពិលពីពុកវិញខ្ញុំចុចមើលចុចមើលឡើងដល់ថ្នោតហ្នឹងខ្ញុំក៏ឃើញខ្ញុំឃើញពេលពុកចុចមុនដងគាត់មើលលូនគាត់ក៏អត់ឃើញណាពេលដល់លើកទី2ដែលខ្ញុំចុចមើលទៅឃើញដល់ថ្នោត2ទន្ទឹមគ្នាប្រហែលជាម្លងពីគ្នាហ្នឹងប្រហែល1ម៉ែត្រជាងហ្នឹងទន្ទឹមគ្នាហ្នឹងមានដូចជារឹងបងតាអង្ដឹងគេហៅថាអង្ដឹងកូនក្មេងខៀវខៀវអង្ដឹងខៀវខៀវបាទរោមបាទបាទខ្ញុំក៏បាទបាទអង្ដឹងខៀវខៀវនោះគេចងលក្ខណៈថាដូចគេចងយើងដេកធម្មតាអញ្ចឹងតែអង្ដឹងប្រហែលអង្ដឹងកូនក្មេងគេហៅដូចអង្ដឹងកូនក្មេងអញ្ចឹងខ្ញុំក៏ចុចទៅឃើញអញ្ចឹងឃើញនិយាយទៅមើលឃើញដូចគេហៅថាសមោលនោះមើលឃើញច្បាស់ដូចអង្ដឹងអញ្ចឹងច្បាស់មកតែខ្ញុំក៏ហ៊ានសន្មតថាអង្ដឹងណាចងចងពីធៀងមួយបាទពីធៀងមួយមកធៀងមួយចឹងតាមណោផ្សេងគ្នាបាទបាទបាទប៉ុន្តែក៏លក្ខណៈថាធៀងវារៀងបែកចេញមកដូចគ្នាអញ្ចឹងបាទអញ្ចឹងគេចងពីធៀងមួយមកធៀងមួយហើយខ្ញុំឃើញនឹងរៀងខៀវខៀវហឹងដូចខៀវសង្កាត់ខៀវសង្កាត់ទៅមេឃថ្នោតអត់ទេលក្ខណៈថាបុំមេឃថ្នោតវាលក្ខណៈថាវាអត់ដល់គ្នាវានៅឆ្ងាយពីគ្នាដែរប៉ុន្តែអានអានដឹងនេះលក្ខណៈថាដូចវាកាត់តតឹងមកកាត់តតឹងពីពីមេឃមួយមកមេឃមួយនោះហើយខ្ញុំចុចបិលខ្ញុំនៅចុចមើលអញ្ចឹងដល់ពេលខ្ញុំចុចថាមិនទេអញ្ចឹងពុកក៏អត់ចាប់អារម្មណ៍ទេពុកក៏ក៏ស្វែងគាត់នៅអង្គុយលើភ្លឺស្រែនឹងបាត់ហើយបាទហើយខ្ញុំអ្នកមើលលូនឯងណាចង់រឹងអីចង់ណាបាទគាត់អត់គាត់អត់ខ្លាចបើគាត់ស្វែងគាត់អាចនិយាយថាគាត់អត់ខ្លាចតែមកខ្លាចមកខ្លាចខ្ញុំនេះខ្ញុំអាចនិយាយថាខ្ញុំវាព្រឺច្បល់ក៏ព្រឺច្បល់តែឲ្យប្រាប់ពុកមកកើតឲ្យប្រាប់ថាពុកជួយមកកើតឲ្យពុកគាត់នៅអង្គុយលើភ្លឺស្រែនោះដល់ពេលខ្ញុំឃើញចឹងហើយខ្ញុំដឹងថារឹងផែនរឹងកូនកៅខ្ញុំយល់ខ្លួនក្មេងបាទតែអត់មានឃើញអ្នកយល់ទេតែគ្រាន់តែឃើញតែរឹងហ្នឹងរឹងវាបកបោយតិចតិចបកបោយតិចតិចបាទតែពេលបកបោយតិចតិចមកខ្ញុំក៏នឹកឃើញថាបកបោយតិចតិចហ្នឹងខ្ញុំថាអូដល់ខ្មោចខ្មោចទៅពេលកូនបើតែអត់មានឃើញអ្នកយល់ដូចជាម៉ែអីគេអត់ឃើញយល់ទេបាទអត់ឃើញយល់ហ្មងតែពេលខ្ញុំគិតថាអូខ្មោចហ្នឹងក៏ហៅខ្មោចទៅពេលកូនតែខ្ញុំអារម្មណ៍ខ្ញុំមួយម៉ាត់គឺខ្ញុំភ័យបើខ្ញុំចង់រត់ខ្ញុំរត់ទៅផ្ទះចោលពុកបាត់ហើយប៉ុន្តែខ្ញុំនឹកឃើញថាអត់ចោលពុកអត់ការគិតតែមិនតែពុកទេបាទមិនមែនពុកអីគ្មានដីជាមួយបាទខ្ញុំគិតថាចឹងខ្ញុំបើនេះមួយមិត្តភក្តិអីប្រហែលខ្ញុំរត់ចោលបាត់ហើយបាទដល់ពេលចឹងនឹកឃើញថាចឹងអូដឹងតែខ្មោចដែរខ្មោចទៅពេលកូនតែអារម្មណ៍នឹងភ័យបាញ់ញើសស្រាក់ស្រាក់ហើយហើយពុកខ្ញុំគ្មានតែបានគិតទេអត់ពុកនឹងអង្គុយលើភ្លឺធម្មតាបាទបាទដល់ពេលចឹងខ្ញុំក៏គ្រាពុកមកវិញប្រើកង់មួយពុកពុកដើរតិចតិចចេះថែតថោតថែតថោតចឹងខ្ញុំក៏ប្រើកង់មកបានឆ្ងាយតិចហ្នឹងខ្ញុំក៏សាក់ចុចមើលម្ដងទៀតខ្លាចច្រឡំមកអាធៀងថ្នោតហ្នឹងបាទខ្ញុំក៏ចុចម្ដងទៀតទៅមើលអត់មានទេអត់មានអាស្មោលដែលដូចរឹងហ្នឹងអត់មានបាត់ឆឹងមកហើយខ្ញុំចុចមើលធៀងថ្នោតជុំវិញហ្នឹងទៀតពោះដែរអត់ទេដើមថ្នោតដើមថ្នោតហ្នឹងប្រហែលខ្ពស់ដែរប្រហែល10 70ម៉ែត្រតិចតួចដែរ
បាទពីជុំហ្នឹង10ម៉ែត្រតិចតួចដែរតាមខ្ញុំស្មានអាដល់ណោតហ្នឹងនៅសពថ្ងៃនៅភូមិខ្ញុំយ៉ាងបាទមានដែរនាំពឹកដោះសាអីមលិតទៀតដែរពូដោះសាមកភ្នំពេញហ្នឹងពុកគាត់នៅអត់សូវបានដើមគាត់ទៀតអញ្ចឹងក៏អត់សូវជួបដែរថ្ងៃណាតនេអីរំលឹកអនុស្សាវរីយ៍មួយពុកដោះសាទៀតហ្នឹងតែពុកខ្ញុំគាត់មិនសូវខ្លាចទេថាគាត់ជួបច្រើនច្រើនហ្នឹងអញ្ចឹងបានថារឿងខ្មោចហ្នឹងអ្នកចង់ជួបអត់ជួបបើឯងអត់ចង់ជួបវិញជួបទៀតជួបថយទៅក្រោយបន្តិចហើយទម្លែងព្រុសដំបងស្អីធ្លាក់ពីលើចំថ្នោតលក្ខណៈថាធ្លាក់ដូចវាធ្លាក់មកដឹបអញ្ចឹងហ្មងវាធ្លាក់មកដឹបអញ្ចឹងហ្មងលើទម្លែងមិនតែអត់មានឃើញអីទេអត់មានឃើញអីទេបាទអត់មានឃើញអីហើយក៏ដឹងដែរតែមើលពុកអត់លក្ខណៈថាគាត់ចាស់ទុំអញ្ចឹងគាត់ដឹងប៉ុន្តែកលោគាត់មិនហ៊ានប្រាប់ដែរបាទអាហ្នឹងខ្មោចទេផ្លាច់កូនភ័យកូនអីអញ្ចឹងគាត់ធ្វើធម្មតាអញ្ចឹងខ្ញុំគិតថាចាស់ចាស់គាត់ដឹងរឿងអីក៏គាត់ដឹងដែរបាទប៉ុន្តែភ្លាមភ្លាមហ្នឹងក៏អត់មានប្រាប់ពុកដែរបាទអត់ប្រាប់ពុកទេពុកគាត់ក៏អត់ថាដឹងអត់ដឹងថាគាត់ដឹងឬមិនដឹងទេឬក៏គាត់ធ្វើមិនដឹងក៏ខ្ញុំអត់ហ៊ានសន្មតនិយាយដែរភាសាគាត់ធ្វើធម្មតាអញ្ចឹងបាទបាទហើយក៏មករឿងតិចទៀតងើបមករឿងដើរមកឆ្ងាយតិចទៀតបានចង់សាកមើលច្រឡំថាខ្លាចច្រឡំបាទទៀងថ្នោតហ្នឹងក៏ចុចមើលម្ដងទៀតបាត់ឆឹងចេញខ្ញុំគិតថាបាទជាខ្មោចលងប្អូនកាលហ្នឹងអាយុប្រហែលខ្ញុំកាល2013ហ្នឹងខ្ញុំប្រហែលជាតបាក់13 14ដែរតែក្មេងដែរបាទក្លាហានដែរចឹងបាទតែពេលហ្នឹងក្នុងចិត្តមិនដែរពេលឃើញភ្លាមភ្លាមឃើញភ្លាមភ្លាមគឺភ័យបែកញើសចឹងមានអារម្មណ៍ថាមួយម៉ាត់ហ្នឹងអូដឹងតែខ្មោចហើយបែកញើសស្រាក់ចឹងអាប្រើកង់ប្រើរោតែដួរោតែភ្លីតមកហោភ្លីតតែទប់អារម្មណ៍ណាមួយដល់ឃើញថាបើយើងទប់កង់មិនជាប់ផងយើងទៅទប់ពុកមិនជាប់បាទចឹងនៅឃើញទូកម្លាំងរៀងខ្សោយម៉ែតប៉ុន្តែចេះទ្រាំទប់អាកង់ខ្មែរហ្នឹងត្រេកត្រោតទេត្រោជាមួយពុកគ្រាមហងគាត់មកដល់ផ្ទះដល់ផ្ទះក៏អត់បានប្រាប់ពុកអីដែរអត់ប្រាប់រហូតដល់សពថ្ងៃក៏ខ្ញុំអត់ប្រាប់គាត់អេកោតតែពុកហ្នឹងខ្វះផ្លូវជិះជិះចាំមកកន្លែងឯងខ្លះតែដល់ខ្ញុំថាឲ្យពុកចឹងហើយគាត់ក៏ធ្លាប់ប្រាប់ខ្ញុំថាគាត់ក៏ជួបអារឿងអមនុស្សហ្នឹងច្រើនដែរបាទបាទគាត់ចាស់មកពីដើមគាត់ផងគឺខាងតាហ៊ានខាងអីដែរណាអញ្ចឹងរឿងបន្តទៀតរឿងបន្តទៀតនេះគឺរឿងរឿងខ្លីដែរបងណាបាទជាមួយពូខ្ញុំបាទជាមួយពូភីខ្ញុំបាទពូភីខ្ញុំហ្នឹងត្រូវចដូនមួយជាមួយម៉ែខ្ញុំតែងតែចងបាទកាលហ្នឹងយើងចងទូចចងអីតែងតែទៅជាមួយពូអញ្ចឹងគាត់មកអណងអញ្ចឹងខ្ញុំមកអណងនេះគ្នាគាត់ចងស្រែនោះអញ្ចឹងទៅខ្ញុំចងស្រែនោះទៅម្លងពីគ្នាប្រហែលមួយស្រែអីប៉ុណ្្នឹងបាទបាទហើយចិត្តភ្លឺតែងតែទៅមើលប៉ុន្តែដល់ពេលទៅមើលអញ្ចឹងខ្ញុំខ្លាចថាបើងើបទៅភ្លឺប្រហែលម៉ោង5ម៉ោងអីខ្លាចក្លោនឹកឃើញថាវានៅចិត្តគ្នាខ្លាចពូខ្ញុំគាត់មើលមុនខ្ញុំអញ្ចឹងគាត់មើលបើខ្ញុំអីជាប់កែបជាប់អីអញ្ចឹងបាទដល់ពេលអញ្ចឹងខ្ញុំក៏នឹកឃើញថាហេបើទៅភ្លឺអីខ្លាចគាត់មើលអស់ដល់ពេលអញ្ចឹងក៏នឹកឃើញថាធ្វើម៉េចទៅឲ្យបានមុនគាត់បាទងើបតាំងម៉ោង4កន្លះតិចតួចខ្លាចពូលួចត្រីបាទខ្លាចអត់ទេតឡនតនកែបទៅពូបបបាទតឡនតនកែបណាបាទដល់ពេលអញ្ចឹងក៏ងើបទៅមុនគាត់អត់ហ៊ានទៅម៉ោង5សុកចិត្តទៅម៉ោង4តិចតួចបាទទៅម៉ោង4តិចតួចហ្នឹងខ្ញុំក៏បើកទ្វារមកតិចតិចមកក៏ដើរទៅវាស្រែយើងឆ្ងាយដែរប្រហែលជាចិត្ត10នាទីដែរបាទចិត្ត10នាទីដែរដើរទៅដល់ពុបខ្ញុំដល់អាឡៃតួដែលខ្ញុំចងកែបហ្នឹងវាមានតួមួយបាទមានតួមួយមិនតែគេមានដូចជាប្រភេទបាយសីទៅធွာដងអីវ៉ាន់គេយកមកបោះចោលអាកន្លែងតួហ្នឹង
បាទគេយកមកបោះចោលកន្លែងទួហ្នឹងបាទគេបោះចោលគេតែងតែបោះចោលនៅកន្លែងហ្នឹងដល់ពេលអញ្ចឹងខ្ញុំមិនឃើញថាខ្ញុំចង់ទួចអញ្ចឹងបាទខ្ញុំមកងើបម៉ោង5គិតភ្លឺខ្លាចពូគាត់មើលដោះតឡនតនកែបអីគាត់យកដល់ពេលអញ្ចឹងសុខចិត្តធ្វើម៉េចឲ្យតែងើបមុនគាត់បាទតែម៉ោង4តិចទួចហ្នឹងតា5ទី10ទីខ្ញុំងើបមកមុនបាទខ្ញុំងើបមកមុនហ្នឹងវាចៃដន្យណាងើបមកមុនខ្ញុំមកដល់កន្លែងទួចងកន្លែងអណងរបស់ខ្ញុំចងកន្លែងវាស្រែមានកែបមានអីហ្នឹងខ្ញុំក៏មកមើលអាកន្លែងហ្នឹងពុបខ្ញុំក៏ឃើញអាកន្លែងទួលដែលគេបោះវាយសៃធោះដងអីហ្នឹងខ្ញុំក៏ឃើញមនុស្សសម្នាក់សបាទសនៅឈរនៅអាកន្លែងទួលហ្នឹងកន្លែងបាយសៃហ្នឹងអាកន្លែងបោះចោលហ្នឹងបាទគេឈរនៅហ្នឹងឈរនៅហ្នឹងខ្ញុំអត់ដឹងថាឈរធ្វើអីទេខ្ញុំស្មានតែពូភីខ្ញុំហ្នឹងខ្ញុំស្មានតែពុភីខ្ញុំគាត់ចាពុភីហ្នឹងមែននៅផ្ទះមួយគ្នាអញ្ចឹងអត់ទេនៅផ្ទះខុសគ្នាគាត់នៅជាប់គ្នាដែរបាទខ្ញុំស្មានតែគាត់មកងើបទាំងមុនខ្ញុំទៀតខ្ញុំស្មានតែគាត់ងើបទាំងមុនខ្ញុំទៀតហ្នឹងលឿនជាងឯងមកឈរអញ្ចឹងហ្នឹងបាទគិតអញ្ចឹងបាទខ្ញុំគិតថាអញ្ចឹងខ្ញុំខំងើបទាំងម៉ោង4តិចតួចហេតុអីបានគាត់ងើបទាំងមុនខ្ញុំទាំងគាត់ងើបទាំងម៉ោងបានខ្ញុំគិតខ្លួនឯងអញ្ចឹងបាទហើយមកដល់ហ្នឹងកន្លែងទួហ្នឹងខ្ញុំក៏ដើរមកដល់ដោះប្រហែលកែបបាន2 3ដើរមុខហ្នឹងប្រហែលជា1ម៉ែត្រជាងកន្លែងទួហ្នឹងខ្ញុំក៏ឃើញមនុស្សសទៅឈរនៅកន្លែងទួហ្នឹងខ្ញុំក៏ថាខ្ញុំអត់គិតថាខ្មោចណាខ្ញុំក៏គិតថាក្លោគាត់ពាក់អាវសអីចឹងពូខ្ញុំគាត់ពាក់អាវសអីចឹងខ្ញុំក៏ហៅថាចុយពូឯងមកទាំងមកមុនខ្ញុំទៀតខ្ញុំខំងើបទាំងមក4ជាងពូឯងមកមើលមុនខ្ញុំទៀតគាត់តែនិយាយចឹងពុបអាកន្លែងឈរហ្នឹងអាកន្លែងសមកដូចខ្មោចឈរហ្នឹងវាចាប់ដើមវាទៅក្រោយម្ដងតិចម្ដងម្ដងតិចម្ដងតិចម្ដងតិចបាទវាបរួយនេះវាហៅទៅឆ្ងាយម្ដងតិចម្ដងតិចហ៎បងវាឆ្ងាយម្ដងតិចម្ដងតិចអហូតដល់ដាច់ចតុយភ្នែកបាទដាច់ចតុយភ្នែកហើយមើលមិនឃើញយប់បាទមើលមិនឃើញពុកលក្ខណៈទៅសហ៎យើងទៅបាទសឲ្យវាចំអាខែដែលគេហៅថាខែភ្លឺភ្លឺយើងដាច់រេរប្រកាយរេរដាក់អណងដាក់ចងកែបអីនោះវាតែខែហ្នឹងគេហៅថាខែដូចខែអនុជឬខែអីដែលមានបាទដែលមានគេហៅថាមានពលឺបាទខែរះពលឺហ្នឹងបាទអញ្ចឹងវាមើលឃើញច្បាស់ហ្មងប៉ុន្តែពីច្រើនអត់ដែលមានជើងទេបងអត់ដែលមានជើងខ្ញុំជួបប្រហែលដងអត់ដែលមានជើងទេឃើញតែកវតកវតជើងហ្នឹងហើយតែងតែក្របក្បាលសហ្នឹងក្របខ្លួនមកវាហ្នឹងក្របដែរបាទក្របហ្នឹងក្របដូចគ្នាទៀតក្របអញ្ចឹងហើយនៅអាកន្លែងទួលហ្នឹងដល់ពេលខ្ញុំថាពូពូឯងមកមើលមុនខ្ញុំទៀតពូគាត់តែនិយាយចង់ពុបចាប់ដើមវាស្រឹបវាទៅក្រោយម្ដងតិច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 ដល់ដាច់ចតុយភ្នែកបាទហើយបានខ្ញុំភ្ញាក់ខ្លួនថាចំមិនពូខ្ញុំផងខ្មោចបាទខ្ញុំគាត់ថាចឹងដល់ពេលហៅគាត់បើមនុស្សធម្មតាហៅអាចឆ្លងឆ្លើយជាមួយគ្នាបានបាទបាទដល់ពេលយើងហៅពីរម៉ាត់ពូមកមុនខ្ញុំទៀតខ្ញុំខំងើបទាំងមកពួនជាងមកដល់ពេលហៅមួយម៉ាត់ពីរម៉ាត់អត់គិតតបមកចាតើឃើញរូបសហ្នឹងចាតើក្រោយទៅក្រោយទៅក្រោយទៅក្រោយម្ដងតិចម្ដងតិចបាត់ពីកន្ទុយភ្នែកខ្ញុំហើយដល់ពេលហ្នឹងមិនទៅអាពេលហ្នឹងខ្ញុំមើលតែត្រឹមហ្នឹងបាទមើលតែត្រឹមហ្នឹងបានមកបន្តិចហ្នឹងដោះបានទាំងកែប3 4ហ្នឹងឡើងទៅលើផ្ទះវិញទុកឲ្យពុភីជួយដោះឲ្យពុភីថាចាំព្រលឹមឡើងចាំមកមើលទៀតគាត់ដោះក៏ដោះទៅបាទថាព្រលឹមឡើងចាំមកមើលទៀតបានមកយកហ្នឹងមកខ្មោចលងហើយបាទកែបជាប់ហ្មងក៏លេងចង់បានលេងចង់បានបាទបើបាសសក់ដែរបាទអញ្ចឹងសាច់រឿងប្អូនមានប៉ុណ្ណឹងទេណាបាទប៉ុណ្ណឹងនេះច្រើនរឿងគូសំដែរហើយមួយរឿងស្ដាប់ទៅបាសសក់ដែរណាបាទហើយប្រិមិត្តយើងមែនតែខ្ញុំខ្ញុំគិតថាប្រិមិត្តយើងក៏ព្រឺរោមព្រឺស្បែកខ្ញុំមែនធំតែព្រឺរោមនេះព្រឺដល់ក្បាលទៀតណាខ្ញុំព្រឺច្បល់និយាយព្រឺច្បល់ព្រឺព្រឺហើយតាមវិភាគមើលទៅតាមដែលខ្ញុំវិភាគមើលទៅសាច់រឿងរបស់បងប្អូននេះ
អាចនិយាយបានថាជារឿងពិតបាទដែលប្អូនជួបផ្ទាល់ណាបាទជួបផ្ទាល់ព្រោះអាការលំដាប់លំដោយនៃការបកស្រាយហ្នឹងមើលទៅវាយើងដូចថាបើយើងចង់ប្រឌិតទៅសេយកមកនិយាយក៏វាអត់អត់អាចអញ្ចឹងណាបាទបាទអញ្ចឹងមានតែប៉ុណ្្នឹងឯណោះបាទបាទបាទអញ្ចឹងអរគុណបងណាដែលបានអញ្ជើញចូលរួមចែកលែកនៅរឿងខ្មោចដែលបានជួបផ្ទាល់ណាបាទបាទបាទដូច្នេះកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបតុមវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀងដឹកដល់គេហាក់ឋានព្រៀមឈ្មោះដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបង់គីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកាដល់អរគុណបងជាចុងក្រោយនេះបងអូនមានអីចង់ផ្ដាំផ្ញើទៅកាន់ទស្សនិកជនបាទនេះគឺជាកម្មវិធីមួយរាស្រីរន្ធត់ដែលខ្ញុំធ្លាប់តាមដានការនៅពីក្មេងសិក្សាធ្លាប់ស្ដាប់រាស្រីរន្ធត់នេះយូរហើយសម័យបច្ចុប្បន្ននេះក៏ខ្ញុំនៅតាមមើលតាមទូរស័ព្ទដែរបាទបាទអញ្ចឹងខ្ញុំគិតថាកម្មវិធីរាស្រីរន្ធត់នេះកម្មវិធីដែលល្អហើយចែកទំលែកអបិយជំនឿដែរបងប្អូនខ្លះដែរគាត់ធ្លាប់ជួបគាត់អាចមកបងអាយបាននិយាយឲ្យបងប្អូនបានដឹងគ្រប់គ្នាថានេះគឺជារឿងអបិយជំនឿរឿងខ្មោចដែលបានជួបផ្ទាល់បាទហើយខ្ញុំក៏សូមអរគុណដល់កម្មវិធីរាត្រីរន្ធត់ដែរដែលបានតាក់ទងមកខ្ញុំអរគុណដល់ក្រុមការងាររាត្រីរន្ធត់ទាំងអស់គ្នាសូមឲ្យសុខសប្បាយនិងគ្រប់គ្រួសារហើយអរគុណបងទីកតទាំងអស់គ្នាឲ្យសុខសប្បាយដែរបាទបាទគេថាជួបខ្មោចពោសភាពចឹងដែរតាមមើលណាសភាពចឹងដែរអត់ជួបខ្មោចសភាពក៏បែកញើសបែកញើសហ៎បាទបាទបាទដូច្នេះកម្មវិធីយើងក៏សូមបញ្ចប់ត្រឹមនេះចុះប្រសិនបើពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៅជំនឿផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ផេកផ្លូវការរបស់ Diamond Media ចុះបាទមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកចង់ផ្សព្វផ្សាយនៅផលិតផលឬក៏សេវាកម្មនានាលោកអ្នកក៏អាចទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media បានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនោសូមអរគុណសូមជម្រាបលារាត្រីសួស្តី